ព្រៃក្នុងត្រៃមួយបានជាស្ដេចចង់កពួតថ្លៃ 8,400 កាប់ដអំចាពីបានជាស្ដេចក្រុងរាជសីមា 9,000 ថ្ងៃរាប់ពុនច្រើនក្រៃក្នុងព្រៀមប្រកលលើយនួនមហានគរមិនអត់ត្រូវខៃសម្បត្តិច្រើនក្រៃមានផងសាទរមានចិត្តស្មោះត្រង់ព្រះតាមខែទោប្រសិទ្ធិពីអរាយសំខាន់អាមិសង្ឃទីគួរនៅបានជួបជួនជាតែហើយមហាមានជួបទូជាតតចានអង្គចាចំនួនកាប់ណា9អតង្ខៃសម្បត្តិទូមហារាជនីកាទូគីបរៈនិមិត្តនិមមានអ្នករតីជាមានទុំសតាយកកម្មវតីផងប្រាំមួយពេលអស់សង្ឃាចាពេលលោកាសុទ្ធសុខមនុស្សទៀតមានមេត្តាធម៌វិជ្ជាទាំងពួងអើយលួងរៀបស្ងប់ស្ងាញ់មានទាំងទេតីទៀតាមានទាំងបញ្ញាអន្តរាគួរក្រែងកុសលតាទៀនសច្ចៈក្រៃលែងសាសនាគាត់ថាគួរអើយពិចារពីរុងអានិតង្គតាបានបុណ្យដោយយ៉ាងតាមត្រួតតាមគុណបរិស័ទជាជាមកលើជុំគុណសាសនាជាតិរួមហើយហាក់កាប់